មកក្រូចតែជួបងប្អូនថ្ងៃ10ខែ10ហ្នឹងនេះខ្នាតធំមកនេះវាមានផ្កាមានផ្លែអញ្ចឹងហ្មងនេះស្អាតស្អាតណាមានស្តុកច្រើនបងប្អូននេះព្រោះខ្ញុំអត់បានរៀបណានេះខ្ញុំដាក់ញាត់ចូលគ្នាហ្មងនៅក្នុងស្តុកច្រើនបងត្រូវកាយក៏មកបាននេះញ៉ាំបានតាមខែបងនេះមានផ្លែមានអីហ្នឹងហើយដាំឆាប់បានផលក្រូចតែជួដាំតាមផ្ទះហើយស្អាតណាហើយក្លិនក្អូបផ្កាក្អូបក្អូបឈ្ងុយហ្មងនេះផ្លែស្អាតហ្មងអូដល់ក៏នៅក្នុងស្តុកច្រើនបងប្អូនអាចតាក់ទងបានណាបាទនេះមើលផ្លែមួយដើមនេះអឺដល់ក៏ហើយខ្នាតខ្នអត់មាននេះផ្កាហ្មងផ្កាក្តឹបហ្មងស្អាតស្អាតបងប្អូនណានេះអាចកំងបានបាទថ្លៃមិនជាថ្លៃហ្មងទេបងប្អូនធូរដែរទេ ស្អាតខ្លាំងអរគុណច្រើនបងប្អូនបាទទីតាំងនៅទីរំខេត្តព្រះវិហារបាទក្នុងក្រុងព្រះវិហារហ្មងបាទ។